់តាន់វាយចាប់ដំវាយដំណើរគុកណាដំណើរណាតាន់ញ៉ាំវាយអាហ្នឹងពួកគុកញ៉ាំទីទីតែញ៉ាំវាយមកតាមមកឆៃមើលអរទីមួយទីមួយវាយសូឡាមូលមកសូឡាមូលហើយបាទហើយញ៉ាំប៉ាមកចាំមកអាហ្នឹងបាយគាត់មិនឆាន់ទីទូបាយយ៉នបាទទីទីបាយយ៉នណាស់បាទអរបងប្រុសគាត់ធ្វើអាញ៉ាកាដាណាស់ការនឹងមកអែវាយប្រកួតជាមួយម៉ាឆាន់ម៉ៅត្រកូលហើយខ្ញុំធ្វើយ៉ាងកដាបាទហើយខ្ញុំអត់ដឹងថាម៉ាអែជាខ្មែរយកតែម៉ាអែជាខ្មែរបាទជួយវាយកែងទៅអីខ្ញុំយើងតចុយកំកំយ៉ាប់ខ្លាំងគាត់យើងចូលទួលគ្រូដាល់ខ្លោបហាត់គាត់នឹងខ្លាំងឡំពុកគាត់ទេខ្លាំងឡំពុកគាត់អាហ្នឹងកំយ៉ាប់ខ្លាំងគាត់ធ្វើអីទៅអីគាត់តចុយចឹកមិនទេបាទកាន់អត់ដឹងអត់ដឹងម៉ាណែជិះម៉ែបាទបងប្អូនបងទេបងទេនៅក្នុងម៉ែឡំពុកគាត់នេះក៏និយាយតែនិយាយមកជិះម៉ែជិះបាទកុំមិនមាននៅ start អូឡ িম ពិកបាទក្រុមក ලා ករក៏រត់ក ලා ករជីវជាតិបាទបុកស៊ីងក៏រត់ដែរហើយឃើញជុំជាស្បែកខ្មៅដូចម៉ាណែលហ្នឹងពងរត់រត់ដល់ពងពូបាល់ទាត់បាទបាទអាស្វ័យរថាអីហ្នឹងថាអាខ្លោចទៅបាទខ្លោចម៉ែឯងខ្ញុំនិយាយមកគេខ្លាចខ្មៅបាទខ្ញុំចង់បងអូនជួយគ្រប់គ្រងកីឡាករបរទេសគ្រប់គ្រងឲ្យមិនពេលយើងធ្វើអញ្ចឹងគុំខ្មែរលបៃបាទគុំខ្មែរលបៃបន្តពេលយើងនិយាយអក្រក់ពីគេអត់ដឹងគេចេះខ្មែរប្រយ័ត្ននិយាយគេវាយមកដែរគេវាយគេអាចចង់ឲ្យចង់វាយគូពេលគាត់ទៅអាកាដាញ៉ាំចង់ចង់វាយគាត់មែនតែញ៉ាំខំខ្លាំងហើយគាត់គុំចាប់គេឡាយគាត់ទេណាក្លាយវាយឡំពូគុនចឹងបកកាយគាត់អាចបកកាយទៅគុំតាច់ចេះគុំចាប់